សូមក្រាបថ្វាយបង្គំគុណម្ចាស់ទាំងក្នុងប្រទេសក្រៅប្រទេសជាទីគោរពសក្ការៈពីចម្ងាយសូមជម្រាបសួរបងប្អូនខ្មែរជនរួមជាតិទាំងអស់ដែលកំពុងតាមដានទាំងក្នុងប្រទេសនិងក្រៅប្រទេសជាទីមេត្រីថ្ងៃនេះខ្ញុំគណៈខ្ញុំបាទលើកយកប្រធានបទមួយដែលមានសារៈសំខាន់ដែរតកតទៅទៅនឹងពេជ្រខ្មែរដោយសារខ្ញុំគណៈខ្ញុំបាទនឹងក៏ធ្វើការសិក្សាស្រាវជ្រាវនឹងក៏យូរដែរមកហើយហើយក៏មានលោកអ្នកដែលដកដានឲ្យខ្ញុំនិយាយអំពីពេជ្រខ្មែរឬក៏សំណួរជាច្រើនដដែលៗលោកសួរថាតើខ្មែរយើងមានពេជ្រដែរឬទេសំណួរថាសួរថាតើខ្មែរយើងមានពេជ្រដែរឬទេមានពេជ្រដែរឬទេខ្ញុំសូមឆ្លើយថានៅទីណាក៏ដោយមិនថាឡើយតែខ្មែរទេមានពេជ្រមានពេជ្រព្រោះពេជ្រមិនមែនកើតចេញតែនៅក្នុងដីឆេះអីនៅក្នុងដីនឹងអីទាំងតែមួយយ៉ាងទេគឺថាពេជ្រក៏មកពីអាកាសដែរមកពីអវកាសដែរដូច្នេះគឺថាវាមិនមែនថាគ្មានទេព្រោះថាធនធានធម្មជាតិលើផែនដីនេះគឺមួយផ្នែកធំបានមកពីអវកាសមាសក៏ដោយអាចផ្កាយពេលខ្លះគឺជាមាសសុទ្ធតែម្ដងធ្លាក់មកពីអវកាសចូលមកផែនដីយើងហើយវត្ថុធាតុផ្សេងផ្សេងធម្មជាតិផ្សេងផ្សេងដែលបានមកពីអវកាសហ្នឹងពេលមកប៉ះស្រទាប់បរិយាកាសផែនដីមកប៉ះនឹងធម្មជាតិទឹកភ្លើងខ្យល់ដីនៅក្នុងផែនដីក៏បង្កើតបាននៅអ្វីផ្សេងផ្សេងទៀតដែលអ្នកវិទ្យាសាស្ត្រលោកបានសិក្សាស្រាវជ្រាវទាំងខាងលោហៈនិងខាងស្អីផ្សេងផ្សេងទៀតដែលនៅក្នុងវិទ្យាសាស្ត្រគេមានសម្រាប់គឺធ្វើការសិក្សាអប់រំអញ្ចឹងយើងថាពេជ្រនៅស្រុកខ្មែរគ្មាននោះគឺមិនប្រកាសទេមិនអាចទេគឺមានមកពីអវកាសដោយសារនៅក្នុងណាអវកាសនោះគឺមានភពមានឋានខ្លះហ្នឹងគឺដូចជាប្រច័នជាដើមយើងនិយាយស្រួលស្ដាប់ថាក្នុងភពប្រច័នហ្នឹងគឺថាមានណែធនធានធម្មជាតិដូចភពផែនដីយើងយើងដែរឬក៏ច្រើនជាងខ្វះតាមយ៉ាងណាគឺទឹកនិងអុកស៊ីសែនដោយសារมันមានអាហ្នឹងបើសិនជាមានអុកស៊ីសែនអាចឲ្យជីវិតរស់នៅបានគឺគេនាំមនុស្សទៅរស់នៅនោះហើយប៉ុន្តែដោយសារអត់មានអញ្ចឹងអ្វីដែលភពប្រច័នណាมันមាននោះគឺការធម្មជាតិណាដែលទ្រទ្រង់ជីវិតអញ្ចឹងហើយគឺថាមានតែភពផែនដីយើងទេអញ្ចឹងរាល់ថ្ងៃមនុស្សកំពុងតែធ្វើដឆ្លងដហ្នឹងបានសំដៅទៅលើឡានដហ្នឹងរត់ពីភ្នំពេញទៅបាត់ដំបងសៀមរាបកំពង់ធំអីចឹងទៅព្រៃវែងចឹងទៅហើយទូកដពីកំពង់ចាមមកភ្នំពេញចឹងទៅហ្នឹងហើយយន្តហោះដពីភ្នំពេញទៅណែថៃទៅចិនទៅបារាំងអីចឹងទៅនឹងហៅដឥឡូវហ្នឹងគេមានយានអវកាសដយាននឹកដទៅណែឋានប្រច័នឬក៏ទៅអវកាសដែលមានសេដ្ឋីអ្នកមានដូចជាលោកអេឡុនម៉ាស់ហ្នឹងគឺថាគាត់ស៊ីឈ្នួលរត់ដនាំបញ្ជូនគ្រឿងពីផែនដីទៅអវកាសស្ថានីយ៍អវកាសហ្នឹងឲ្យដគេធ្វើអញ្ចឹងទីទៀតហ្នឹងនឹងនាំដទៅចុះនៅចំណតនៅឋានប្រច័នហើយនាំនេះនាំនោះរ៉ែធនធាតុអីមកផែនដីហើយអញ្ចឹងទៅមុខទៀតរាប់រយឆ្នាំអីចឹងទៅយ៉ាងយូរចឹងទៅយើងក៏មិនចេះឥឡូវថាមាសពេជ្រនឹងវាមិនជាសំខាន់ទេតែមិនដឹងពេលណាទៅមុខទៀតដោយសារអីដោយសារវាសម្បូរហេតុអីបានវាសម្បូរគឺយកចេញពីភពផ្សេងផ្សេងមករាល់ថ្ងៃហ្នឹងយកចេញពីផែនដីមិននឹងតាន់អស់ផងវារៀងសម្បូរហើយណាតែគេយកបានពីភពផ្សេងផ្សេងមកទៀតថោកវាអាចថោកឬក៏គេយកអី មានកម្រិតណាមួយដើម្បីមិនឲ្យប៉ះពាល់ដល់ភពឋាននានាសូម្បីតែក្នុងប្រទេសក៏គេមិនឲ្យយកសត្វល្អិតចូលទៅប្រទេសគេដីអីរុក្ខជាតិអីទៅពីប្រទេសគេមកប្រទេសយើងខ្លាចនាំមេរោគអីចេះចុះខូចបរិយាកាសខូចធនធានអីធម្មជាតិរបស់គេអញ្ចឹងគឺដូចគ្នាផែនដីនិងភពផ្សេងទៀតក៏គេមិនអាចយកអីមកប្រេះប្រះបានដែរហើយយកទៅបានដែរណាមិនតែមនុស្សយើងទេខូចយកពីផែនដីទៅដាំនៅប្រច័ននៅភពប្រឹងគេអីដេកដាស់អាហ្នឹងគឺសម្រាប់តែវិទ្យាសាស្ត្រគេសិក្សាស្រាវជ្រាវដើម្បីកិច្ចផុតពីគ្រោះភយន្តរាយនៅពេលខាងមុខដែលមនុស្សជឿនលឿនទៅនឹងកាប់សម្លាប់គ្នាប្រើអាវុធទំនើបបំផ្លាញផែនដីហ្នឹងគេអាចជន្លៀសមនុស្សយកទៅភពផ្សេងដើម្បីរក្សាពូជមនុស្សឲ្យបាននៅសល់អញ្ចឹងយើងងាកមកប្រធានបទយើងវិញពេជ្រដូចខ្ញុំបាននិយាយយ៉ាងដើមមកយ៉ាងហើយទី1ទី2ពេជ្រខ្មែរខ្ញុំបានឃើញមានគឺខ្មែរយើងហៅពេជ្រចំហៀងណាខ្ញុំនឹងដាក់រូបភាពមកជាមួយគ្នានេះជាបន្តបន្ទាប់ពេជ្រចំហៀងគឺជាពេជ្រដែលវាមានរាងចំណិតត្រសក់រាងស្ដើងស្ដើងដូចក្របត្រសក់សំទោសមិនមែនចំណិតសក់តែវារាងដូចក្របត្រសក់ណាស្ដើងស្ដើងទេដែលមាននៅដាំនៅគ្រឿងអលង្ការចាស់ចាស់ដែលមានណាខ្ញុំទិញបានខ្លះហើយយកមកទុកសិក្សាស្រាវជ្រាវមានពន្លឺខ្លាំងដូចពេជ្រអន្តរជាតិដែរហើយពណ៌វាសណកាត់ពណ៌គេហៅថាសណកាត់ពណ៌ទឹកកបោអីហ្នឹងគឺថាដូចគេដូចឯងដែរប៉ុន្តែមានចំណុចពិសេសមួយត្រង់ថាមិនមិនមិនមានធំណាដូចជាពេជ្រខ្ញុំនេះដែរនេះខ្ញុំពាក់នេះគឺវាមិនមែនជាពេជ្រខ្ញុំទេពេជ្រប្រពន្ធខ្ញុំណាពេជ្រខ្មែរហ្នឹងខ្ញុំធ្វើពេជ្រខ្មែរហ្នឹងណានេះនេះរៀងធំតិចប៉ុន្តែពលឺអីហ្នឹងគឺថាវាមិនសូវប្រមាណទេភាសាយើងអត់មានលទ្ធភាពទិញអាល្អពេជ្រខ្មែរដែរតែអាល្អពេជ្រខ្មែរអាល្អគឺភ្លើងអីមិនចាញ់ពីពេជ្រអន្តរជាតិទេណាឆ្វាចឆ្វាចខ្មៅខៀវល្ងិតអីដូចគ្នាចឹងបាទហ្នឹងពេជ្រខ្មែរខ្ញុំហ្នឹងនេះគាត់វាធំធំពេជ្រដែលខ្មែរភាគច្រើនហ្នឹងគឺសម្បូរទៅទូទូទេតែខ្ញុំពីដើមមកខ្ញុំរើសរត់ទៅធំធំស្អីក៏ខ្ញុំរត់ទៅធំធំរបស់របរហ្នឹងអញ្ចឹងពេជ្រខ្មែរគឺអញ្ចឹងហើយណែមានលោកចិត្តធ្វើជារៀងក្របត្រសក់ស្ដើងហ្នឹងខ្ញុំបានសួរចាស់ចាស់ហ្នឹងលោកថាมันមានក្រាស់มันមានធំទេអញ្ចឹងឲ្យបានទេចិត្តទៅតាមដំណើរឧបមាថាឃើញវារៀងអញ្ចឹងទេក៏ឆាបឈូរំលីងឲ្យរលោងទៅតាមរៀងរូវវាអញ្ចឹងទៅណាអត់បានគេហៅថាយកចរណៃយកគេហៅអីគេជ្រុងអីកម្មរន្ទះអីឲ្យវាអស់ដូចពេជ្រអន្តរជាតិបច្ចុប្បន្នហ្នឹងអត់បានទេដោយសារទីមួយវាទូចទូចពេកធ្វើយកដូចមុតយកតាមតម្រងពេជ្ររៀងធំលើទូចក្រោមហ្នឹងគឺថាវាចាយចំណាយអាចពេជ្រនឹងអស់ច្រើនហើយពេជ្រយើងកំពុងតែទូចផងស្ដើងផងគឺធ្វើទៀតគឺអត់បានប៉ុន្តែនៅតែគាត់ធ្វើទូចទូចចឹងដែរដូចខ្ញុំដាក់មកបង្ហាញឥឡូវហ្នឹងគឺថាទូចទូចទេมันមានធំមក2លី3លី2លី3លីធំអស់ហើយ3លីកន្លះធំអស់3លីកន្លះណាហ្នឹងបានយករៀងទៅជារៀងពេជ្រឆ្នៃរៀងពេជ្រគឺថាធ្វើតាមខ្នាតស្តង់ដាបរមាណីពេជ្រហ្នឹងគឺថាយកតាមតម្រងខ្នាតពេជ្ររបស់ហ្នឹងគឺថានៅសល់បាន2លី3លីយ៉ាងធំហ្នឹង3លីកន្លះណាកម្របានណាកម្រមានណាហ្នឹងហើយអាហ្នឹងពេជ្រខ្មែរហើយតម្លៃវិញគឺថាមិនថ្លៃដូចពេជ្រយើងអន្តរជាតិទេធូរថ្លៃដែរទេមកវង6គ្រាប់អី2លី3លីហ្នឹងគឺថាខ្ញុំធ្លាប់ទិញបានពីចាស់ចាស់អ្នកដែលគេចាស់ចាស់ហ្នឹងគឺថាមកវងជៀនអីប៉ុណ្ណឹងអីហ្នឹងទៅមានដាំដល់តែ6 7គ្រាប់ហ្នឹង4 500ដុល្លារអញ្ចឹងទៅ ធំខ្នាតធំទៅដល់600អីចឹងទៅ700ចឹងទៅមិនដល់1000ដុល្លារអញ្ចឹងដែរទេអញ្ចឹងគឺជាតម្លៃវាគឺថាវាថ្លៃដោយសារដោយវត្ថុបុរាណដែរដែលគេចាត់ទុកជាវត្ថុបុរាណហើយពេជ្រខ្មែរហ្នឹងគឺថារាប់សព្វថ្ងៃគឺអ្នកធំអ្នកមានណាតកូលខ្ពង់ខ្ពស់ហ្នឹងគឺគេទិញទុកព្រោះគាត់យល់ថាពេជ្រជោគហ្នឹងពេជ្រជោគហ្នឹងពេជ្រខ្មែរហ្នឹងខ្លះគេហៅពេជ្រជោគហ្នឹងហើយគេហៅពេជ្រជោគហ្នឹងគឺថាដូចខ្ញុំដាក់រូបបង្ហាញហ្នឹងគឺថាពេជ្រជោគឬក៏ពេជ្រខ្មែរហ្នឹងហើយគឺថាយកមកដាក់ផ្ទះគឺទៅចាក់ទៅជុំគាត់មានជំនឿអញ្ចឹងហើយបានជាគាត់ទិញសវ៉ាសទិញទិញអញ្ចឹងទៅវាឡើងថ្លៃខ្លះខ្លះអញ្ចឹងទៅហ្នឹងហើយទិញយកមកទុកនៅក្នុងគ្រប់បូជានៅក្នុងជាតម្កល់ទ្របតម្កល់ក្នុងគ្រួសារហ្នឹងណាហ្នឹងគាត់ទិញយកមកទុកអញ្ចឹងទៅអាហ្នឹងវាឡើងថ្លៃខ្លះអញ្ចឹងទៅព្រោះថាឲ្យវាមានហាងឆេងអីប៉ុណ្ណឹងប្រកួតប្រជែងអីអត់ទេហ្នឹងហើយប៉ុន្តែពេជ្រខ្មែរល្អជាងពេជ្រថៃល្អជាងពេជ្រថៃពន្លឺល្អជាងពេជ្រថៃខ្ញុំមានមកគ្រាប់ធំណាស់ចូល4លីណាតែខ្ញុំវារកអត់ឃើញចូល4លីធំណាស់អឺខ្ញុំរកអត់ឃើញពលឺភ្លើងកាចហ្មងហើយមាននឹងដាំអាទុចទុចមួយលីមួយលីហ្នឹងពីរលីហ្នឹង6គ្រាប់ទៀតស្អាតណាស់ភ្លឺឆ្វាចហ្មងទូចឯងប៉ុន្តែប៉ុណ្្នឹងអីមើលឃើញស្អាតណាស់ហ្នឹងហើយអញ្ចឹងបានតែខ្ញុំប្រៀបធៀបជាមួយពេជ្រថៃអត់ពេជ្រថៃអត់ដល់ពេជ្រខ្មែរទេពេជ្រខ្មែរស្អាតល្អជាងភ្លើងកាចជាងកាចដូចភ្លើងពេជ្រអន្តរជាតិចឹងដែរប៉ុន្តែភាពរឹងមិនដល់ពេជ្រអន្តរជាតិទេពេជ្រអន្តរជាតិគេចាប់ដើមគេហៅថាវិវត្តធ្វើឲ្យរឹងរឹងទៅរឹងទៅខ្លាំងខ្លាំងខ្លាំងហ្នឹងហើយអញ្ចឹងគឺថ្ងៃនេះគឺខ្ញុំលើកយកមកបង្ហាញអំពីពេជ្រខ្មែរហើយខ្ញុំក៏បានបង្កើតណែណែ channel មួយបើខ្ញុំមិនសូវបានបង្ហោះអីឡើយទេណែមិនសូវបានបង្ហោះអីទេខ្ញុំបង្កើត channel ខ្ញុំមួយទៀតគឺខ្ញុំដាក់ថាពេជ្រខ្មែរវិជ្រៈ KH ដោយសារអ្នកមើលនឹងក្នុងការងារសិក្សាស្រាវជ្រាវកន្លងមកការបង្ហាញកន្លងមកយើងមានប្រព័ន្ធច្រើនតាំងពី page តាំងពី Facebook តាំងពី YouTube នឹងដើម្បីធ្វើការតំណែងយើងធ្វើការជាមួយពួកអន្តរជាតិក្រុមអន្តរជាតិខ្លះយើងអត់ស្គាល់ប្រវត្តិគេទេអញ្ចឹងយើងប្រយ័ត្នប្រយែងមិនឲ្យគេឆាតតាម Facebook ឆាតតាម Telegram ស្អីអីផ្ដេសផ្ដាសយើងថាយើងជ្រុលថា WhatsApp គឺ WhatsApp ងាយជាងគេយើងងាយជាងគេអញ្ចឹងខ្ញុំបង្កើត WhatsApp ទៅឆាតទៅប៉ុន្តែខាងពួកនឹងគឺថាពិសេសឥណ្ឌាអីនឹងគឺថាទេមកយើងខលមកយើងនឹងជួនកាលខលវីដេអូខ្ញុំអត់ចូលចិត្តខលវីដេអូទេណានិយាយជាផ្ញើសារសរសេរទៅវិញទៅមកមកពួកយើងវាមិនមែនជាអ្នកចេះអីទេហើយអាការផ្ញើនិយាយវីដេអូទៅវិញទៅមកហ្នឹងជួនកាលយើងជាប់រវល់ហ្នឹងជួនកាលទៅឃើញនេះឃើញនោះយើងហ្នឹងទៅវាចាស់ពាក់ព័ន្ធនឹងអារម្មណ៍យើងអញ្ចឹងខ្ញុំអត់សូវទទួលទេតែដល់វីដេអូខលមកខ្ញុំអត់ទទួលខ្ញុំបង្កើតនេះគឺ page របស់ YouTube របស់ខ្ញុំមួយទៀតហ្នឹងគឺវិជ្រៈ KH នេះនេះអញ្ចឹងខ្ញុំមើលបងប្អូនមើលឃើញអត់លោកអ្នកមើលឃើញអត់គឺខ្ញុំនិយាយតាក់ទងនឹងរឿងត្បូងរឿងថ្មអីហ្នឹងច្រើនបងខ្ញុំបង្កើតយូរហើយឥឡូវនេះគឺខ្ញុំច្រើននិយាយអំពីជំនឿនិយាយអំពីការងារទូទៅនៅក្នុង channel ហ្នឹងខ្ញុំមិនចង់លោភលំជាមួយនឹងថ្មត្បូងហ្នឹងក៏ខ្ញុំទៅបោះក្នុងខ្លះខ្លះចឹងទៅអញ្ចឹងបងប្អូនអាចរកទៅខ្ញុំសរសេរហើយនេះគឺវិជ្រៈ KH វិជ្រៈហ្នឹងគឺភាសាសំស្ក្រឹតវិជ្រៈវិជ្រៈពេជ្រណាបើសិនជាក្នុងជំនឿយើងមានដុំវិជ្រៈមួយគឺជាអាវុធពេជ្រផុសប្រអិនអាវុធផុសព្រះអិនហ្នឹងហើយខ្មែរយើងមានវិជ្រៈហ្នឹងខ្ញុំក៏ដាក់រូបវិជ្រៈហ្នឹងដែរនៅក្នុងហ្នឹងឃើញហើយនេះគឺខ្ញុំដាក់រូបវិជ្រៈហ្នឹងហើយហ្នឹងហើយលោកអ្នកអាចឃើញហើយហ្នឹងហ្នឹងហើយពេជ្រខ្មែរដើម្បីអន្តរជាតិហ្នឹងគេមើលផងយើងដាក់អក្សរខ្មែរវាមានគេហៅថាមានចំណុចខ្សោយមានគេហៅថាពាក្យខ្មែរយើងនិយាយវា គឺរឿងវែងបន្តិចបានជាពិបាកចឹងណាចឹងបានខ្ញុំសុខចិត្តថាប្រើភាសាបរទេសទៅដែលថាមានបរទេសក្នុងនេះគឺសិតតែបរទេសទេ Subscribe 1000ជាង Subscribe ហើយសិតតែបរទេសខ្មែរយើងតិចតួចដែលលួចចូលមើលដើម្បីលបយកព័ត៌មានហ្នឹងយកមកនិយាយរឿងពេជ្រខ្មែរនឹងក្តីរឿងត្បូងកែវមณีជោតនឹងខ្ញុំបានផ្សាយកន្លងមកហ្នឹងគឺថាមានលោកអ្នកខ្លះយកទៅនិយាយហើយប៉ុន្តែគាត់មិនថាយកពីខ្ញុំទេគាត់គាត់និយាយចឹងទៅចាប់នេះចាប់នោះចឹងទៅគាត់ថាហ្នឹងគាត់ត្បូងហ្នឹងគាត់រៀងអញ្ចឹងគាត់រៀងអញ្ចឹងណាបងប្អូនដឹងហ่ะខ្ញុំបើនិយាយទៅគាត់យកទៅធ្វើនិយាយទៀតទៅវាអាចវាប៉ះពាល់ខ្លះដែលខ្ញុំមិនចង់និយាយដែលខ្ញុំតែងតែនិយាយថាបិទសួរស្ដីបើកសួរស្ដីហ្នឹងគឺកន្លែងហ្នឹងគឺឃើញច្បាស់និយាយអំពីការភូតកុហកត្បូងកដៀងត្បូងអីដែលខ្ញុំថាពីដើមសម័យអ៊ុនតាក់ហ្នឹងគឺថាមានអ្នករស់ស៊ីស្រុកយើងថាខ្លះមកពីក្រៅមកតែមកធ្វើជាខ្មែរដែលទួធ្វើជាខ្មែរលក់ដូរហ្នឹងយកអាត្បូងបារាំងដែលខ្ញុំអាសាបង្ហាញគេមើលដូចនិលដូចកដៀងដូចកទឹមហ្នឹងយកមកដំបំបែកហើយយកទៅកឡុកក្នុងស៊ីម៉ង់ហើយលក់ឲ្យបរទេសហ្នឹងណាព្រោះវាបែកកឆេងឈូនឆាញទៅក៏លុកទៅវាសឹកដូចធម្មជាតិចឹងហ្នឹងយកលក់ទៅឥឡូវហ្នឹងគាត់ធ្វើអាហ្នឹងលក់ពេញទឹកពេញដីដែរហ្នឹងខ្ញុំឃើញម្សិលមិញទាំងទូកដៃ6ក្រាត3ក្រាតគាត់មិនហ៊ានធ្វើធំទេខ្លាចយើងអត់ជឿធ្វើទូចទូចប្លៀងប្លំយូរយូរក៏ធ្វើធំមួយចឹងទៅអ្នកណាហ៊ានលុតបញ្ហាហើយចឹងគាត់យកអាត្បូងបារាំងហ្នឹង1គីឡូ500ដុល្លារអាខ្ញុំធ្វើកដៀងធ្វើកទឹមហ្នឹងរាល់ថ្ងៃហ្នឹងដូចកដៀងកទឹមចឹងអាហ្នឹងរឹងល្អមិនសឹកដូចកដឹងកទឹមកដៀងយើងចឹងមិនសឹកមិនងាយទេរឹងល្អណាស់ប៉ុន្តែយើងចេះមើលវាមួយភ្នែកទៀតបានដឹងថាអាហ្នឹងវាជាកដៀងជាកទឹមធម្មជាតិតិចទៀតគេនឹងដឹងថាអាហ្នឹងឆ្នៃឲ្យមើលទៅវាឲ្យពលឺអាម៉េចអាមិនទាន់ស្អីឲ្យលុយគេដឹងទីទៀតអាអ្នកដែលផលិតអាត្បូងបារាំងត្បូងស្លហ្នឹងកដៀងកទឹមស្លហ្នឹងនឹងធ្វើឲ្យដូចទៀតអានេះគឺខ្ញុំមិនបន្ទោសទេបងប្អូនដែលស្ដាប់បានកន្លែងចំណុចហ្នឹងខ្ញុំនិយាយពីរឿងសម័យអ៊ុនតាក់ហ្នឹងគេបោកគេប្រាស់អីចឹងមកកណោរាប់រយលានគឺបាបបខូចឈ្មោះខ្មែរហ្នឹងឥឡូវគាត់ស្ដាប់ខ្ញុំបានតែហ្នឹងទៅដំធ្វើឲ្យកឡុកដីខ្សាច់ជាមួយថ្មមិចថ្មអងដឺអញ្ចឹងទៅក្នុងអាក្លុកបេតុងហ្នឹងដាក់ទៅក្លុកដល់កន្លះម៉ោងសឹកមើលទៅឃើញដូចធម្មជាតិហ្នឹងយកទៅឲ្យអ្នករែងត្បូងអ្នកជីកត្បូងថានេះរើសបាននេះបានអញ្ចឹងបញ្ហាពេញទឹកពេញដីខ្ញុំឃើញកន្លែងហ្នឹងហើយថាខ្ញុំបង្ហើបទៅអឺចង្រៃប្រាប់ទៅវាចង្រៃអញ្ចឹងណាជីករាប់ខែរាប់ឆ្នាំមិនបាន5 6ក្រាតមួយផងឥឡូវហ្នឹងតឹងថងពេលខ្លះគាត់ថានឹងគ្មានទេបានតែមួយនឹងទេ4 5ខែតែបើគាត់មានច្រើនគាត់ផ្សាយតែមួយពេលខ្លះគាត់ពិបាកទៅបង្ហាញតែមួយទៅគេមិនរកដាក់4 5 4 10 20ទាំងថាសទាំងអីចឹងទៅពិបាកកន្លែងហ្នឹងគឺខ្ញុំសូមចូលរួមទៅហ្នឹងចឹងហើយបានដូចគុជឃុំចឹងខ្ញុំអត់បង្ហាញទេខ្ញុំអត់បង្ហាញពីរឿងគុជឃុំទេបើខ្ញុំបង្ហាញនឹងមានបញ្ហាចឹងដែរចឹងបានខ្ញុំលាក់មិនឲ្យឃើញទេខ្នាយតាន់ជ្រូកព្រៃដែលប៉កែល្អលេខ1នឹងខ្នាតណាគឺខ្ញុំអត់បង្ហាញទេអ្វីដែលខ្ញុំបង្ហាញគឺមិនមែនក្នុងទាំងអស់ទេខុសគ្នាមិនមែនខូចអាក្រក់ទេគឺអញ្ចឹងប៉ុន្តែគឺអញ្ចឹងតកតងរឿងថ្មកែវមณีជោតហ្នឹងដែលខ្ញុំបង្ហាញដែលខ្ញុំកន្លងមកខ្ញុំដាក់ការសង្ស័យបង្ហាញហ្នឹងទៅគាត់យកទៅនិយាយបានគាត់និយាយប្រឆិតប្រឈៀងហើយបច្ចុប្បន្នយកថ្មពីបរទេសមកឆ្វេងឆ្វាយច្រើនខ្លាំងណាស់ជឿជំនឿនេះជំនឿនោះជួយចេះជួយចុះបានលុយមកកណោណាណាវាតិចតួចណាស់យើងថាពាក្យខ្មែរថាអបិយជំនឿជាឱកាសទុច្ចរិតណាបាទដែលយើងឈឺយើងឆោតដែលយើងចង់បានស្អីស្អីចឹងទៅចង់នេះចង់នោះចឹងទៅប៉ះចំអ្នកបោកប្រាស់គឺអត់អាណិតអាសូរយើងនិយាយអត់អៀនមាត់អានេះកដៀងអានេះកទឹមអានេះស្អីស្អីអានេះអត់អៀនមាត់សោះមកអានេះជួយចេះជួយអត់អៀនមាត់បិទ រូបមន្តក្នុងការរកស៊ីមែនប៉ុន្តែមិនមែនអាចធ្វើចឹងបានទេមកធ្វើចឹងបានទេចឹងខ្ញុំយកមកចូលរួមកន្លែងហ្នឹងអញ្ចឹងគឺសូមប្រុងប្រយ័ត្នហើយសរុបមកវិញគឺថាការនិយាយអំពីពេជ្រខ្មែរគឺខ្ញុំសរុបមកវិញថាมันមានធំទេមិនដឹងលោកអ្នកនោះលោកបានពីណាមកទេគឺខ្ញុំបានឃើញហើយនៅរៀងក្របត្រសក់គាត់នៅដាំចឹងទៅតាមព្រោះថាគាត់ចង់បានឲ្យភ្លឺភ្លើងខ្លាំងគាត់យកមកច្នៃជារៀងពេជ្រពេជ្រតាមហៅថារូបមន្តខ្នាតអន្តរជាតិចឹងទៅហើយចឹងទៅវាមានស្រួចគូតប្រមាណក្បាលប្រមាណមុខប្រមាណចឹងទៅហើយភ្លើងខ្លាំងចឹងទៅគឺស្រមចឹងហើយអត់ថាបានពីចំណុចណាទឹកដីណាម្ដុំតាណាគឺខ្ញុំអត់ដឹងដែរទេខ្ញុំកន្លងមកខ្ញុំបានតែពីរបស់ចាស់ចាស់ពីបុរាណមកទេវាដោយមកចឹងទៅបានចឹងហ្នឹងគឺថាឲ្យដឹងប្រភពថាដូចជាត្បូងបៃលិននឹងនៅកដៀងកទឹមនៅបៃលិនចឹងទេត្បូងនៅរតនគិរីមណ្ឌលគិរីវាមានប្រភេទអីឲ្យដឹងចឹងតកែវអីកាកូមរៀនអីហ្នឹងចលិនអីតោប៉ះនៅតកែហ្នឹងយើងអត់អាចដឹងបានណាគឺខ្ញុំសូមអធិស្ឋានហើយខ្ញុំនឹងធ្វើការផ្សព្វផ្សាយបន្តទៀតបើសិនខ្ញុំបានរកឃើញព័ត៌មានថ្មីថ្មីហើយតកតងរឿង page ដែលខ្ញុំ channel YouTube ដែលខ្ញុំនិយាយពីរឿងត្បូងថ្មច្រើនសង្កត់ធ្ងន់ច្រើនហ្នឹងគឺនៅក្នុងហ្នឹងអក្សរ V A និង J O A K H វជ្រៈ K H ហ្នឹងហើយពេជ្រខ្មែរខ្ញុំសំដៅទៅលើត្បូងខ្មែរសំដៅទៅលើអីហ្នឹងទៅហើយសំដៅទៅលើទ្រព្យសម្បត្តិខ្មែរអញ្ចឹងណាពេជ្រហ្នឹងមិនសំដៅទៅលើថាខ្ញុំផ្សាយទៅនឹងសុទ្ធតែជាពេជ្រអីទេខ្លាំងឈ្មោះពេជ្រនេះពេជ្រនោះអញ្ចឹងកន្លងមកហ្នឹងខ្មែរយើងកុំឲ្យទៅហេតុអីជាខ្លួនឯងជាខ្មែរតែដាក់ឈ្មោះពេជ្រថៃពេជ្រអីអីហ្នឹងវាល្អអីដូចពេជ្រថៃហ្នឹងក៏មិនត្រូវដាក់ត្រូវខ្ពើមជាតិគេអញ្ចឹងទៅដាក់អីឲ្យស្គាល់ខាតស្គាល់ចំណេញកន្លែងហ្នឹងផងរងថ្ងៃខ្ញុំចង់បញ្ចូលមកទៀតក្រៅសាច់រឿងបន្តិចនិយាយខុសទីខ្លះនិយាយខុសតែមិនដឹងនរណាពយល់មានដែរតែយើងរកវាមិនចំបើកវាមិនជួបមើលវាមិនត្រូវគឺថាខ្ញុំពាក់អញ្ជៀនពាក់នេះបង្ហាញឡានបង្ហាញវិឡាបង្ហាញផ្ទះទ្រព្យសម្បត្តិច្រើនហ្នឹងគេប្រើភាសាថាខ្ញុំបើថាខ្ញុំអ្នកបង្ហាញអញ្ចឹងហ្នឹងណាបង្ហាញនីលកាបង្ហាញស្អីទ្រព្យសម្បត្តិធនធានស្ដុកស្ដំមហាសាលកក្រឹកកក្រែងហ្នឹងពិតពិតហ្នឹងគេហៅថាមនុស្សសម្ភារៈនិយមណាមនុស្សសម្ភារៈនិយមណាបើសិនជាគាត់បង្ហាញតែផ្ទះបង្ហាញតែឡានទូរស័ព្ទទំនើបទំនើបអីអូមនុស្សនេះគេបង្ហាញសម្ភារៈណាគាត់នេះបង្ហាញសម្ភារៈសម្ភារៈណាគាត់បង្ហាញផ្ទះឡានទូរស័ព្ទគ្រឿងទ្រព្យធនគាត់ផ្សេងផ្សេងឲ្យគេឃើញគាត់នឹងមនុស្សនេះគឺគាត់ចូលចិត្តបង្ហាញសម្ភារៈអញ្ចឹងគាត់ជាមនុស្សសម្ភារៈនិយមណាក៏ថាបានឬក៏បុគ្គលណាមួយទាំងហ្នឹងតោះតែយើងសោកនេះសោកនោះឲ្យគាត់ឲ្យលុយគាត់ស៊ីសំណូកណានោះតែត្រូវគេសោកបានទិញបានហ្នឹងឲ្យអីទៅគាត់ហ្នឹងគឺយើងហៅថាគាត់ហ្នឹងមនុស្សសម្ភារៈនិយមណាសម្ភារៈនិយមគាត់នឹងសម្ភារៈនិយមគាត់ចូលចិត្តហឺហាស្លៀកពាក់បង្ហាញគេអឺហៅគាត់ជាសម្ភារៈនិយមណាហើយខ្ញុំមិនបង្ហាញសម្ភារៈនិយមទេខុសនិយាយចឹងខ្ញុំមិនមែនបង្ហាញសម្ភារៈនិយមទេគាត់នឹងចូលចិត្តបង្ហាញសម្ភារៈនិយមណាបើគាត់នឹងត្រឹមថាចូលចិត្តបង្ហាញសម្ភារៈបានតែបើថាអូមនុស្សនឹងចូលចិត្តបង្ហាញសម្ភារៈនិយមអាហ្នឹងគឺទៅទេហ្មងអត់មានអីទាំងអស់សរោហ្មងហ្នឹងនិយាយថាអត់ត្រូវទេកន្លែងហ្នឹងអញ្ចឹងការប្រើប្រាស់ហ្នឹងគឺខុសដូចពាក្យដែលហ្នឹងហើយដែលហ្នឹងឃើញសរសេរខុសច្រើនមែនតើខ្ញុំក៏មកដែរព្រោះទៅផ្សារអញ្ចឹងខ្ញុំក៏ទៅផ្សារដែរខ្ញុំមិនដែលឃើញទេខ្ញុំមិនដែលនឹងឃើញទេមួយដែលនឹងលោមួយដែលដែរនឹងរណាខ្ញុំទៅដែរណាខ្ញុំមិនដែលជួប ចែកឲ្យដាច់តែនឹងទៅអាមួយមិនដែលអាមួយបានន័យថាធ្លាប់អាមួយទៀតតែមកថាផងទៅជាមួយដែរនៃអក្សរសាស្ត្រខ្មែរផ្សេងយើងអាចរកអ្នកបង្ហាញអ្នកគេបញ្យល់អញ្ចឹងគឺឃើញខុសកន្លែងហ្នឹងណាខ្ញុំសូមចូលរួមពីចំណុចក្រៅសាច់រឿងហ្នឹងកន្លែងហ្នឹងគឺថាខ្ញុំមិនមែនជាមនុស្សសម្ភារៈនិយមខ្ញុំចូលចិត្តបង្ហាញសម្ភារៈចែកឲ្យដាច់កន្លែងហ្នឹងហ្នឹងគឺថាវាខុសឆ្គងទៅហ្នឹងអញ្ចឹងនិយាយទៅវាតទេមកហ្នឹងដូចវាអត់មានន័យវាអត់សង្កត់ធ្ងន់ដូចពាក្យមួយទៀតដែលគេយកមកនិយាយរាល់ថ្ងៃឡើយដូចរៀងសាបទៅវិញដូចជាស្អីគេ accountant ភាសាបរទេសថា accountant មើលឲ្យធ្វើ accountant តិចមើលបានន័យថាឲ្យយើងនឹងរៀបចំឲ្យយើងនឹងធ្វើបញ្ជីឲ្យយើងនឹងធ្វើគេហៅថាវិមជ្ឈការហ្នឹងធ្វើជំរឿនហ្នឹងឲ្យវាត្រឹមត្រូវរៀបរយការងារហ្នឹងហាគឺ accountant មិនមែនអីគេកណន័យភាពទេកណន័យភាពភាពកណន័យអញ្ចឹងវានៅតែដដែលអត់ទៅមុខផងអត់អត់អីផងមើល accountant អី accountantibility អីខ្ញុំឮគេនិយាយអញ្ចឹងណាហើយយើងពិចារណាមកធ្វើ accountant ការងារបន្តិចមើលកណន័យភាពតិចមើលអញ្ចឹងមើលទៅតាក់ទងរឿងការបូកបញ្ជីអីអីផ្សេងផ្សេងលុយកាក់អីទាំងទ្រព្យសម្បត្តិអីផ្សេង accountant អីអីហ្នឹងចង់សំដៅទៅលើថាការធ្វើតម្លាភាពកាត់ចែងឲ្យត្រឹមត្រូវតាមក្បួនខ្នាតបូកដកគុណចែកឲ្យវាមានបូកមានដោយមានសមិទ្ធផលលទ្ធផលមានអឺដើមដើមចែកផលចែកដើមគុណផលគុណអីចឹងមេគុណឲ្យវាត្រឹមត្រូវរៀបរយចឹងឧបមាថាអញ្ចឹងវាមិនមែនសំដៅទៅលើធ្វើកណន័យភាពតិចមើលហ្នឹងអាម៉េចភាពជាកណន័យប្រែមកដដែលដដែលវិញអត់ទៅមុខអត់អត់បែកឬក៏វាខុសពីហ្នឹងឬក៏គេមានន័យអីផ្សេងហ្នឹងសូមលោកអ្នកជួយបញ្យល់ខ្ញុំវិញផងបាទសូមអរគុណសូមជម្រាបលាបាទ។